បាទកណេះបង្ហាញពីម៉ូតូស្គប់ពេងតិចមានម៉ូតូស្គប់ពីរមានម៉ូតូឃ្លិចដែលយើងតែមានម៉ូតូចិនណាអញ្ចឹងបងប្អូនខ្លះភាគច្រើនគឺគាត់អត់ដឹងទេម៉ូតូចិនដោយសារគាត់អត់ចេះមើលអញ្ចឹងម៉ូតូចិនវាខុសគ្នាតទៅទៅនឹងកាទាតទៅទៅនឹងបូមតទៅគោមពងស៊ីម៉ាំងហើយនឹងកាតគ្រីជាសូឡាតាំងប៉ុន្តែខ្ញុំបង្ហាញចំណុចខាងក្រោមហ្នឹងអាក្លែងកាទាហ្នឹងអញ្ចឹងអសរបស់វាគឺអត់មានអសរ Honda ទេអាហ្នឹងយើងនិយាយពី Scoopy ហើយថ្ងៃក្រោយបើខ្ញុំជួបឃ្លិចខ្ញុំនឹងបង្ហាញឃ្លិចមួយទៀតអញ្ចឹងបើបងប្អូនអត់ចេះមើលទេបងប្អូនអាចឆាតមក Telegram ខ្ញុំក៏បានដែរបើអត់ច្បាស់ប៉ុន្តែទៅទៅនឹងតម្លៃធូរខ្លាំងបងប្អូនក៏ត្រូវតែប្រយ័ត្នតែតម្លៃ